សួស្តីអ្នកសិក្សាភាសាអង់គ្លេសទាំងអស់គ្នាស្វាគមន៍ជាបន្តទៀតមកកាន់វីដេអូកែលំហាត់វេយ្យាករណ៍ភាសាអង់គ្លេសកម្រិតដំបូងនៅក្នុងវីដេអូនេះខ្ញុំនឹងមកធ្វើការកែលំហាត់ទី11តាក់ទងជាមួយនឹងការ past simple ឥឡូវសូមទៅមើលការណែនាំជាមួយនឹងខ្ញុំទៅគេថា put the verb in the correct form positive negative or question ដែលបានថាចូលដាក់កិរិយាសព្ទនៅក្នុង form ត្រឹមត្រូវស្របបដិសេធឬក៏សំណួរបើយើងទៅលើការណែនាំយើងឃើញថាសម្រាប់លំហាត់ទី11របស់យើងប្រយោគដែលយើងត្រូវបំពេញបានវាអាចជាប្រយោគស្របផងបដិសេធផងឬក៏សំណួរផងប៉ុន្តែតកតងជាមួយនឹងការដែលអាចឲ្យយើងដឹងបានថាលំហាត់ហ្នឹងគឺជាលំហាត់ការ past simple គឺយើងមិនអាចដឹងបានតាមរយៈការណែនាំទេបាទពីព្រោះគេមិនបានប្រាប់យើងទេប៉ុន្តែយើងអាចដឹងបានថាវាគឺជាការ past simple ដោយយើងទៅលើប្រយោគលំហាត់នីមួយៗតែម្ដងបាទឥឡូវសូមទៅមើលប្រយោគលេខ1ទៅដែលលើកមួយគេថា We went to the cinema ពួកយើងបានទៅមើលកុន But the film wasn't very good ប៉ុន្តែភាពយន្តមិនល្អណាស់ទេ We ate ពួកយើងច្រឡោះ where បើជាយើងឃើញថាដើម្បីបំពេញច្រឡោះហ្នឹងគេឲ្យយើងប្រើកិរិយាសព្ទ enjoy ដែលបានថាចូលចិត្តហើយបើយើងទៅលើខ្លឹមសារយើងត្រូវបំពេញវាជាទម្រង់បដិសេធពីពួកគេថាភាពយន្តមិនល្អណាស់ទេកាលណាភាពយន្តមិនល្អយើងត្រូវមិនចូលចិត្តវាទេបាទហើយតកតងជាមួយនឹងការដែលយើងត្រូវប្រើដើម្បីបំពេញគឺយើងត្រូវបំពេញជាការ past simple មូលហេតុគឺដោយសារតែការដែលគេថាគេទៅមើលកុនហ្នឹងគេប្រើ when ជាទម្រង់ past simple ហើយការដែលគេថាភាពយន្តគេមើលមិនល្អហ្នឹងវាប្របរបស់វាគេប្រើ version ក៏ជា past simple ដែរជាងបានន័យថាការដែលគេទៅមើលកុនហើយរឿងមិនល្អហ្នឹងគឺជារឿងដែលហួសហើយហើយនេះហើយការដែលគេថាគេមិនចូលចិត្តភាពយន្តហ្នឹងក៏នៅពេលនោះដែរគឺនៅក្នុងអតីតកាលជាងសរុបមកចលនាដែលយើងត្រូវបំពេញហ្នឹងគឺបំពេញជា past simple ប្រយោគបដិសេធហើយឥឡូវអាប្រយោគដែលយើងត្រូវបំពេញហ្នឹងវាមានសត្វពីស្រាប់ហើយគឺ where អញ្ចឹងអ្វីដែលយើងត្រូវបំពេញបន្តគឺ didn't ហើយនឹង verb ទម្រង់ជា infinitive ជាងយើងដាក់មក didn't គឺ did and apostrophe t ហើយនឹង verb enjoy ហ្នឹងទម្រង់ជា infinitive គឺ enjoy ហ្នឹងដដែលអញ្ចឹងប្រយោគដែលបានគឺ we didn't enjoy it អញ្ចឹងខ្លឹមសារទាំងអស់របស់ប្រយោគលេខ1ហ្នឹងតើបានថាពួកយើងបានទៅមើលកុនប៉ុន្តែភាពយន្តមិនល្អណាស់ទេពួកយើងមិនបានចូលចិត្តវាទេលេខ2 Tim blend some new clothes yesterday to shirts a jacket and a pullover ដែលយើងអាចបកប្រែវាជាបដអសន្សិនថា Tim ច្រឡោះសម្លៀកបំពាក់ថ្មីខ្លះកាលពីម្សិលមិញគឺអាវធម្មតាចំនួន2អាវក្រៅមួយហើយនិងអាវរងាមួយហើយដើម្បីបំពេញច្រឡោះហ្នឹងគេឲ្យយើងប្រើកិរិយាសព្ទ buy ដែលបានថាទិញឯយើងទៅលើខ្លឹមសារដែលសារតាគេមានរៀបរាប់របស់តាគេតែងនឹងជាបានថារបស់នឹងគឺពិតជាបានតែងមែនជាបានថាប្រយោគនឹងវាត្រូវជាប្រយោគស្របហើយយើងទៅលើពី yesterday ពីម្សិលមិញនឹងយើងអាចដឹងបានថាប្រយោគនឹងវាត្រូវ past simple ចឹងស្របមកប្រយោគលេខ2នឹងវាត្រូវជា past simple ប្រយោគស្របដែល past simple ប្រយោគស្រប form របស់វាគឺ subject verb to ហើយឥឡូវ subject មានស្រាប់ហើយបាទគឺ theme ចឹងអ្វីដែលយើងត្រូវបំពេញបន្តគឺ verb to ដែល by verb to របស់វាគឺ bought ដែលយើង spell bought ចឹងប្រយោគដែលបានគឺ Tim bought some new clothes yesterday to shirts a jacket and a pullover ដែលបានថា Tim បានទិញអាវថ្មីខ្លះកាលពីម្សិលមិញគឺអាវធម្មតាចំនួន2អាវក្រៅមួយហើយនិងអាវរងាមួយលេខ3 blank yesterday no it was a nice day បាទសម្រាប់លេខ3នេះយើងគិតថាវាគឺជាប្រយោគសំណួរហើយយើងទៅលើពី yesterday ហ្នឹងយើងអាចដឹងបានថាវាគឺជាការ past simple ចឹងសរុបមកវាត្រូវជាប្រយោគសំណួររបស់ past simple ដែលមាន form did subject ហើយនិង verb infinitive
ចឹងយើងបំពេញមកតបគឺ get បន្តពីនេះដល់ when subject ហើយ subject ដែលសាតបគេឲ្យមកគឺ rain ដែលបានថាភ្លៀងចឹង subject វាត្រូវ add ចឹងយើងដាក់មក add ហើយបន្តពី subject ទៅដល់ when verb ដែល verb គឺ rain នឹងបាទដែលយើងត្រូវដាក់វាជា infinitive គឺ r a i n ចឹងប្រយោគរបស់បានគឺ did it rain yesterday ដែលបានថាតើវាបានភ្លៀងដែរឬទេពីម្សិលមិញហើយគេឆ្លើយថា no អត់បានភ្លៀងទេ it was a nice day វាគឺជាថ្ងៃដ៏ល្អលេខ4 we were tired so we blank long at the party យើងអាចបកប្រែវាជាបណ្ដោះអាសន្នសិនទៅថាពួកយើងបានអស់កម្លាំងដូច្នេះហើយពួកយើងយូរនៅពិធីជប់លៀងហើយ verb ដែលគេឲ្យយើងយកមកប្រើដើម្បីបំពេញគឺ stay ដែលបានន័យថាស្នាក់នៅឬក៏បន្តនៅហើយយកទៅលើខ្លឹមសារដោយសារតែយើង tired អស់កម្លាំងអញ្ចឹងយើងមិនត្រូវស្នាក់នៅយូរទេជាងបានន័យថាប្រយោគហ្នឹងវាត្រូវជាប្រយោគបដិសេធហើយតកតងជាមួយនឹងកាលដោយសារតែការដែលគេថាគេ tired ហ្នឹងគេប្រើជា past simple គឺ were ណែជាបានន័យថាខ្លឹមសារដែលគេនិយាយហ្នឹងថាទៅក្នុងអតីតកាល past ហ្នឹងគឺ past នៅក្នុងអតីតកាលហើយពេលដែលគេទៅ past គេអស់កម្លាំងហ្នឹងក៏នៅក្នុងអតីតកាលដែរជាងការដែលគេថាគេមិននៅយូរហ្នឹងក៏ថានៅក្នុងអតីតកាលដែរឬនឹងចាប់បាត់ហើយចឹងយើងត្រូវបំពេញវាជា past simple ចឹងសរុបមកចន្លោះដែលយើងត្រូវបំពេញហ្នឹងជា past simple ប្រយោគបដិសេធដែលមាន we ជា subject ចឹងបន្តពីហ្នឹងយើងត្រូវដាក់ didn't ហើយនឹង verb ទម្រង់ជា infinitive ចឹងយើងដាក់មក didn't d i d n apostrophe t ហើយ stay ហ្នឹងដាក់ជា infinitive គឺ stay ហ្នឹងដដែល s t a y ចឹងប្រយោគរបស់បានគឺ we were tired so we didn't stay long at the party ដែលបានថាពួកយើងបានអស់កម្លាំងដូច្នេះហើយពួកយើងមិនបានបន្តនៅយូរនៅពិធីជប់លៀងនឹងទេលេខ5 it was very warm in the room so i blank a window យើងអាចបកប្រែវាជាបណ្ដោះអាសន្នសិនទៅគឺវាគឺក្តៅខ្លាំងនៅក្នុងបន្ទប់ដូច្នេះហើយខ្ញុំប្អួយហើយដើម្បីបំពេញចន្លោះហ្នឹងគេឲ្យយើងប្រើ verb open ដែលបានថាបើកហើយដោយសារតែវាក្តៅខ្លាំងអញ្ចឹងជាងអាសកម្មភាពបើកប្អួយហ្នឹងយើងត្រូវធ្វើវាហើយជាបានថាវាត្រូវជាប្រយោគស្របហើយដោយសារតែការគេថាក្តៅខ្លាំងហ្នឹងគេប្រើជា form past គឺ were ហ่ะជាងក្តៅគឺក្តៅនៅក្នុង past កាលណាក្តៅនៅក្នុង past អញ្ចឹងអាចយើងទៅបើកប្អួយហ្នឹងក៏ពេលនោះដែរគឺ past ដូចគ្នាជាង verb open ហ្នឹងយើងបំពេញវាជា past ទៅបាទគឺ verb to ដែល verb to របស់ open គឺ open time ed o p e n time ed អញ្ចឹងប្រយោគរបស់បានគឺ it was very warm in the room so i opened a window ដែលបានថាវាគឺក្តៅខ្លាំងនៅក្នុងបន្ទប់ដូច្នេះហើយខ្ញុំបានបើកបង្អួចលេខ6 Did you phone Chris this morning? តើអ្នកបានទេទូរស័ព្ទទៅ Chris ដែរឬទេកាលពីព្រឹកមិញគេឆ្លើយថា No, I time ទេខ្ញុំពេលហើយដើម្បីបំពេញចន្លោះហ្នឹងគេឲ្យយើងប្រើកិរិយាសព្ទ have ដែលបានន័យថាមានហើយយើងទៅលើខ្លឹមសារដែលសារតើគេសួរថាយើងបានទេទូរស័ព្ទអត់យើងឆ្លើយថា No, មិនបានទេទៅទេជាងបានថាយើងអត់មានពេលទេចឹងចន្លោះហ្នឹងយើងត្រូវបំពេញវាជាប្រយោគបដិសេធហើយដោយសារតែការដែលគេសួរហ្នឹងគឺសួរជា did សួរជាការ past simple និយាយអំពីរឿងហួសហើយចឹងការដែលយើងថាអត់ពេលហ្នឹងក៏វាត្រូវ past តាមនឹងដែរបាទពីព្រោះការនោះយើងអត់ពេលទើមិនបានទេទៅចឹងសរុបមកប្រយោគហ្នឹងយើងត្រូវបំពេញវាជា past simple ប្រយោគបដិសេធដែល subject មានស្រាប់ហើយគឺ i ចឹងបន្តពីហ្នឹងយើងត្រូវដាក់ didn't ហើយបន្តពី didn't verb have ហ្នឹងដាក់វាជា infinitive ទៅបាទគឺ have នឹងដដែលចឹងប្រយោគរបស់បានគឺ no i didn't have time ដែលបានថាទេខ្ញុំមិនបានទេទូរស័ព្ទទៅទេខ្ញុំមិនមានពេលលេខ7 i cut my hand this morning ខ្ញុំបានមុតដៃរបស់ខ្ញុំកាលពីព្រឹកមិញពេលលើយើងនិយាយចឹងម្នាក់ទៀតក៏សួរថា how that
ហើយដើម្បីបំពេញចន្លោះហ្នឹងគេឲ្យយើងប្រើកិរិយាសព្ទ do ដែលបានន័យថាធ្វើអញ្ចឹងម្នាក់ហ្នឹងចង់សួរថាតើយើងធ្វើឬនឹងដល់របៀបណាទៅវាគឺជាប្រយោគសំណួរហើយដោយសារតែការដែលយើងថាមុតណាយហ្នឹងគឺមុនការពិគ្រោះមិញនៅក្នុងអតីតកាលអញ្ចឹងសំណួររបស់យើងក៏វាត្រូវសំណួរអតីតកាលដែរបាទអញ្ចឹងសរុបមកប្រយោគហ្នឹងយើងត្រូវបំពេញវាជាប្រយោគ past simple ប្រយោគសំណួរដែល form របស់វាគឺ did subject go infinitive អញ្ចឹងយើងបំពេញមកដំបូងគឺ did បន្តពី did subject ហើយ subject តាមខ្លឹមសារគេត្រូវសួរយើងគេប្រើ subject you គេដាក់មក you ហើយបន្តមកដល់ when verb ហើយគឺ do ហ្នឹងដែលវាត្រូវមានទម្រង់ជា infinitive គឺ do នឹងដដែលអញ្ចឹងប្រយោគរបស់បានគឺ how did you do that ដែលបានថាតើអ្នកបានធ្វើរឿងហ្នឹងដោយរបៀបណាទៅធ្វើរឿងហ្នឹងគឺធ្វើឲ្យមុតដៃនៅបាទលេខ8 why weren't you at the meeting yesterday ហើយដើម្បីបានជាអ្នកមិនបាននៅក្នុងការប្រជុំការពីម្សិលមិញគេឆ្លើយថា I about it ខ្ញុំអំពីវាហើយដើម្បីបំពេញចន្លោះគេឲ្យយើងប្រើកិច្ចសព្ទ no ដែលបានន័យថាដឹងជាងយើងទៅលើកខ្លឹមសារដែលថាយើងមិនបានទៅប្រជុំទេជាងបានន័យថាយើងមិនដឹងអំពីវាទេជាងប្រយោគនឹងវាត្រូវបដិសេធហើយដែលថាការប្រជុំនឹងគឺនៅ yesterday ពីម្សិលមិញគឺនៅក្នុង past ជាងប្រយោគបដិសេធរបស់យើងក៏ត្រូវ past ដែរបាទជាងសរុបមកវាត្រូវជា past simple ប្រយោគបដិសេធដែលយើងមាន subject ស្រាប់គឺ I ជាងអ្វីដែលយើងត្រូវដាក់បន្តគឺ didn't ជាងដាក់មក didn't បន្តទៅ didn't ត្រូវដល់ when verb ទម្រង់ជា infinitive ជាង no នឹងដាក់ជា infinitive ទៅបាទគឺ no នឹងដដែលជាងប្រយោគរៀបបានគឺ I didn't know about it ដែលបានន័យថាខ្ញុំមិនបានដឹងអំពីវាទេជាងយើងមិនបានដឹងទេថាមានការប្រជុំជាងបើយើងមិនបានទៅនឹងបាទមកជាលំហាត់ទី11របស់យើងដែលតាក់ទងជាមួយនឹងការ past simple ចប់តែប៉ុណ្ណេះហើយជឿសូមជម្រាបលាតែប៉ុណ្ណេះហើយបាយបាយ